ចុះយើងរកជួបប៊ូខៅតណាន់ឆៃរកជួបតវ៉ាន់ឆាយរកជួបអីថាដេកយល់សពទៅបាទតែគ្មានស្អីមកផែនរបៀបមួយគេយើងពេលដែលពេលដែលកីឡាករយើងខ្លាំងខ្លាំងណាយើងស្រែករកអុកញ៉ាឬឯកឧត្តមឬក្រុមហ៊ុននេះក្រុមហ៊ុននោះឲ្យជួយមែនទេក៏ប៉ុន្តែឥឡូវមានក្រុមហ៊ុនជួយឲ្យបែរជាកីឡាករគាត់ទៅជាដើរប្រជ្រះផ្លូវវិញបាទអញ្ចឹងណា បច្ចាមិនលោក ដោយសារគាត់មានលុយច្រើនគាត់ទទួលការប្រកួតច្រើនអញ្ចឹងណាមកប្រកួតតម្លៃខ្លួនគាត់អាចអាចឈានពី1500ទៅ5000ក៏មានដែរក្នុងកីឡាករម្នាក់អញ្ចឹងណាអញ្ចឹងគាត់ទទួលក្នុងមួយមួយសប្តាហ៍ប្រកួតម្ដងសប្តាហ៍ប្រកួតម្ដងអញ្ចឹងគាត់អត់ចង់ចាញ់ទេគាត់ចង់ឲ្យឈ្នះចង់បានដៃគូស្រួលស្រួលអញ្ចឹងណាអញ្ចឹងហើយគឺគាត់អត់ជួយខ្លួនគាត់ទេអញ្ចឹងណាបាទហើយមានយើងមានមានអុកញ៉ាឯកឧត្តមគេជួយហើយក៏ប៉ុន្តែនៅឡើយតែកីឡាករក៏អត់ជួយខ្លួនឯងអញ្ចឹងចង់មិនចង់ដូចខ្ញុំបានលើកឡើងថាបើសិនជាសភាពការនៅតែរាល់ថ្ងៃនៅតែគេថាទំនើង ចិត្តកីឡាករដែលយើងអត់មានច្បាប់ទម្លាប់ត្រឹមត្រូវអត់មានអីត្រឹមត្រូវទេខ្ញុំថាគឺខ្មែរយើងពិបាកនឹងដើរឈានតាន់គេបាទនៅប្រទេសថៃយើងមើលទៅលើក្លឹបនីមួយៗបើសិនជាក្លឹបបកបញ្ហាឬក៏កីឡាករបកបញ្ហាច្រើនអារឿងពាក់ព័ន្ធរឿងកោគេច្រើនហ្នឹងគឺគេអាចនឹងបញ្ឈរក្លឹបនឹងចោលមួយរយៈមិនឲ្យមានមិនឲ្យមានការប្រកួតទេបាទដើម្បីជាជាច្បាប់មួយដើម្បីអប់រំទៅដល់កីឡាករក្រោយៗយើងឃើញមករយៈមុនមានកីឡាករថៃច្រើនណាស់ដែលរងទណ្ឌកម្មដែលពាក់ព័ន្ធនឹងរឿងគាត់ថាទំនើងអឺ ប្រើប្រាស់សារធាតុផ្សេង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 អញ្ចឹងគឺគេបញ្ឈរជើងចោលមកគេមិនអាចថាអត់ម្នាក់នឹងមកគេមិនអាចថាអត់តបានឆាយបានគេមិនអាចថាអត់ super leg បានទេឲ្យតែអ្នកឯងខុសគឺគេអនុវត្តច្បាប់ហើយតែយើងយើងទំនើងកីឡាករដល់ពេលទំនើងកីឡាករអញ្ចឹងអាចថាកម្មវិធីអត់នឹងអត់បានអត់នឹងអត់បានអញ្ចឹងគឺសម្រាប់គុណខ្មែរយើងគឺផុយសួយណាស់ក្នុងការធ្លាក់តិចកាន់អឺបែបបានប្រហែលសភាពដើមវាមិនអីណាខ្លាចវាអន់ជាងអាសភាពដើមអាសភាពដើមមុនល្អវិញឯង បាទ តែនេះអាសភាពក្រោយនេះវាវាទៅជាមិនដឹងថារោគចំនួនណាមកប្រៀបដូចចំនួនហ្នឹង បាទ រោគពីចំនួនមុនមកគឺកីឡាករខ្មែរនៅតែខ្លាំងដដែលតែចំនួនមួយរយៈនេះចំនួនមួយរយៈអឺមួយឆ្នាំកន្លះមួយឆ្នាំចុងក្រោយនេះឃើញថាកីឡាករចាប់ផ្ដើមមានលុយគឺកីឡាករគឺបែកឆ្វេងទាំងអស់បាទបែកឆ្វេងអស់ពេលដែលគាត់នៅប្រកួតតម្លៃខ្លួនត្រឹមតែ1លានអីគាត់ខំប្រឹងហ่ะបើខំប្រឹងហាត់ខំប្រឹងប្រកួតតែប្រកួតបែកផ្ែកហ្មងបើ5ទឹក5ទឹកពេញដល់ពេលគាត់ទទួលតម្លៃខ្លួនរាប់ពាន់មាន BA ផងមានប្រាក់ខែនេះប្រាក់ខែនោះផងបែរជាពួកគាត់ប្រកួតទៀមទា3ទឹកឬក៏ប្រកួតចេះចោះដូចកូនក្មេងអន់ស្មាត់ទៅខ្ញុំនិយាយតែម៉ាត់ទៅអន់ជាងថ្នាលថ្នាលផងថ្នាលខ្លះបាយ5ទឹកបាទអន់ជាងថ្នាលផងអាអាអាវៃ3ទឹកសម្រាប់គូបាត់គូតាគូចុងក្រោយគូដែលខ្វះសមត្ថភាពតាហើយកម្រិត A ជួបចង់ជួបទៅ3ទឹកដើម្បីកុំឲ្យឈឺខ្លួន3សប្តាហ៍ក្រោយទៀតអាហ្នឹងគឺវាអត់ល្អទេសម្រាប់គុណខ្មែរយើងហើយយើងអភិវឌ្ឍអត់ទាន់ប្រទេសជិតខាងទេបើយើងឈានទៅប្រកួតនៅប្រទេសជិតខាងថ្ងៃណាមួយដែលគេដាក់តែកីឡាករមកល្មមល្មមគឺយើងចប់តែម្ដងបាទចប់តែម្ដងយើងឃើញចាក់ត្រែងប្រហែលប្រកួតថ្ងៃមុនបាទប្រកួតមុនគេដាក់តែបរទេសមកល្មមល្មមកីឡាករសេរី A យើងគឺ តាំងពើ អំបិលអើយអំបិលបាទអំបិលអើយអំបិលហ្មងបាទយើងអញ្ចឹងយើងពិបាកអញ្ចឹងបាទយើងពិបាកអញ្ចឹងហើយចុះយើងរកជួបប៊ូខៅរកជួបអឺរកជួបស្អីគេអឺតណាន់ឆៃរកជួបតវ៉ាន់ឆាយរកជួបអីថាដេកយល់សពទៅបាទដេកយល់សពទៅបាទដេកយល់សពទៅគ្មានគ្មានអឺគេថាគ្មានស្អីមកផែនរបៀបមួយគេបើយើងនៅតែធ្វើកំណត់វាថាអត់មានស្រឡាញ់ស្រឡាញ់តែខ្លួនឯងតែអត់ស្រឡាញ់ជាតិសាសន៍ខ្លួនឯងអាហ្នឹងគឺយើងមកផ្លាញជាតិសាសន៍ខ្លួនឯងខ្លួនឯង បាទចុះលោកគ្រូនេះអឺតាមអ្វីដែលលោកគ្រូលើកឡើងមកវាជាបញ្ហាកំពុងកើតឡើងតែបើសិនជាដំណោះស្រាយលោកគ្រូគាត់ថាសមស្របគួរតាសហព័ន្ធឬក៏បណ្ដាស្ថានីយ៍ផ្សេងៗគាត់មានលទ្ធភាពធ្វើមិនដែរលោកគ្រូ អឺខ្ញុំគិតថាពួកគាត់គាត់គួរតែកាត់បន្ថយអារឿងចាំតែកីឡាករម្នាក់ហ្នឹងឬកីឡាករពីរនាក់ហ្នឹងបានវាយបំរើកម្មវិធីគាត់បានណាជាពិសេសគឺផ្ដោតទៅលើ sponsor តែម្ដងអញ្ចឹងណាបាទ sponsor តែម្ដងគឺសូមឲ្យ sponsor យកចិត្តទុកដាក់នឹងថ្នាលវិញយកចិត្តទុកដាក់នឹងកីឡាករខំខំវិញបាទព្រោះកីឡាករជួមុខបើសិន sponsor គាត់ថាម្ចាស់អ្នកចេញលុយគាត់ថាការយកពួកគាត់ទៅវាយដើម្បីផ្ទុះអាហ្នឹងគឺគាត់គឺដូចជាបំផ្លាញកីឡាករដែរទេដែលធ្វើពួកគាត់បានចិត្តអញ្ចឹងណាខ្ញុំខ្ញុំទទួលស្គាល់ថាអាការឲ្យមាសឲ្យឡានឲ្យផ្ទះហ្នឹងវារឿងល្អក៏ប៉ុន្តែពេលឲ្យយូរទៅកីឡាករគាត់មានលុយគាត់គាត់គាត់ខ្ជិលលង្ហាត់គាត់ខ្ជិលលង្ហាត់ដូចដូចមនុស្សយើងដល់ពេលមានលុយខ្លាំងលែងចង់រកស៊ីលែងចង់រកស៊ីគាត់ថាដេកស៊ីសប្បាយជាងដើរផឹកដើរស៊ីសប្បាយជាងអញ្ចឹងណាអញ្ចឹងអាហាត់វាហត់ណាស់អញ្ចឹងណាបាទពីមុនយើងខំបង្ហាត់ដើម្បីវាយយកលុយ1លានក៏ប៉ុន្តែឥឡូវបើយើងមានមាន5 6000ដុល្លារដៃអីច្បាច់តែហាត់អីទៀតអាហ្នឹងអាហ្នឹងគំនិតគំនិតកូនខ្មែរយើងនៅពេលបច្ចុប្បន្នគំនិតកីឡាករខ្មែរយើងនៅពេលបច្ចុប្បន្នបាទគឺគាត់អត់មានគិតថាអញធ្វើគំរូជាគំរូដើម្បីជាតិអីអត់ទេបាទបាទ សំខាន់មួយទៀតលោកគ្រូតាក់ទងទៅនឹងមិនហាត់ឲ្យនៅតែមានគេទៅដើមនេះយកទៀតទេ នេះហើយដែលគេហៅថាទំនើងកីឡាករ បាទទំនឿងកីឡាករអ្នកដណ្ដើមចេះដណ្ដើមទៀតអញ្ចឹងណាអូបើខ្ញុំស្មាត់ទោះខ្ញុំសុំទោសខ្ញុំអត់ហ៊ានលោកបើខ្ញុំជាប្រធានសហព័ន្ធវិញណាឧទាហរណ៍ណាកីឡាករដែលជិលហាត់ហ្នឹងគឺខ្ញុំតាមដានដឹងគឺខ្ញុំប្រឈប់ទាំងក្លឹបទាំងគ្រូទាំងអីហ្នឹងគឺប្រឈរជើងយ៉ាងហើយក៏3ខែដែរកីឡាករកិច្ចក៏ច្រើន3ខែ4ខែមិនឲ្យអ្នកឯងប្រកួតហ្មងបាទឲ្យអ្នកឯងមិនអ្នកឯងអត់លុយពីការប្រកួតតែអ្នកឯងរកស៊ីអីបាទអញ្ចឹងអាហ្នឹងខ្ញុំស្មាត់ទោះខ្ញុំនិយាយអញ្ចឹងហ្មងណាបាទបើឃើញគាត់កិច្ចកុកច្រើនទៀននេះទៀននោះច្រើនឬក៏អត់មានការវឹកហាត់ទេតែចង់វាយបានតែលុយអាហ្នឹងគឺខ្ញុំសូមប្រឈរជើងអ្នកឯងក្លឹបអ្នកឯងចាត់ទុកក្លឹបឯងប្រឈរជើងអ្នកឯងមួយជាអឺជាគេហៅថាជាគំរូដល់ក្លឹបក្រោយៗដទៃទៀតបាទនេះណាមចូលចិត្តអត់ទេខ្ញុំមិនទៅសុំបាយគេហូបផងបាទខ្ញុំគ្រាន់តែនិយាយចង់ឲ្យគុណខ្មែររីកចម្រើនទេបើការនិយាយរបស់ខ្ញុំបើគេមិនចូលចិត្តអាហ្នឹងប៉ះពាល់ផលប្រយោជន៍គេច្បាស់ណាស់ថាគេមិនចូលចិត្តក៏ប៉ុន្តែបើបើនិយាយហ្នឹងគឺចំណេញដល់ប្រទេសជាតិទាំងមូលមិនមែនប៉ះដល់ប្រយោជន៍បុគ្គលទេប៉ះប្រយោជន៍បុគ្គលវាទូចតែប្រយោជន៍ជាតិវាធំជាងបាទ OK អរគុណគ្រូអរគុណ បាទបាទ។